ឆ្លង Covid ហើយត្រូវព្យាបាលយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យពេលនេះលោក Phalla ប្រាប់ពីស្ថានភាពរបស់គាត់បងប្អូនជាទីគោរពរាប់អានស្ថានភាពរបស់លោក Phalla ចាប់ផ្ដើមរៀងធូរស្រាលបន្តិចម្ដងបន្តិចម្ដងហើយបន្ទាប់ពីសួតរបស់គាត់ 40% ត្រូវបានវាយប្រហារដោយបាក់ជំងឺ Covid នេះដោយសារតែករណីគាត់ឈានទៅដល់នៃការធ្វើតេស្ត4ដងរហូតដល់ធ្ងន់ធ្ងរហើយទើបរកឃើញថាគាត់មានវិជ្ជមាននៃជំងឺ Covid ដែលករណីនេះធ្វើឲ្យមានករណីព្រួយបារម្ភយ៉ាងខ្លាំងហើយក៏ជាករណីមួយដែលធ្វើឲ្យមហាជនភ្ញាក់ផ្អើលនៅពេលដែលឃើញលោកផនផាឡាដែលជាប្រធានអង្គការ Major ដែលជាអង្គការមួយគាំពៀនឹងថែរក្សាកុមារដែលកំពុងតែគ្មានទីជម្រកទីលំនៅជាពិសេសកុមារអនាថាដែលត្រូវបានលោកជោគមកចិញ្ចឹមនៅជ័យក្រុងទីភ្នំជ័យក្រុងភ្នំពេញនោះដែលករណីនេះផងដែរមហាជនជាច្រើនអាណិតអាសូរយ៉ាងខ្លាំងឥឡូវយើងងាកមកមើលស្ថានភាពរបស់គាត់ដែលគាត់បង្ហាញនៅលើបណ្ដាញទំនាក់ទំនងសង្គមតខ្លួនប្រិយមិត្តខ្លះប្រកាសជាបានជ្រាបរួចទៅហើយអំពីគ្រូផុនផាឡាដែលជាប្រធានមូលនិធិសប្បុរសធម៌នៃគយកដែលតែងតែជួយដល់ប្រជាពលរដ្ឋក្រីក្រក្មេងគ្មានទីលំនៅក្មេងអនាថាមិនថាតែចិត្តឬឆ្ងាយបើគឺត្រូវតែមានវត្តមានរបស់លោកជានិច្ចកាលពីពេលថ្មីថ្មីបើយោងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាអ៊ីលីចេកតែបានលើកឡើងថាបងផល្លាផនគាត់បានឆ្លងជំងឺ Covid កម្រិតធ្ងន់នៅពេលនេះកំពុងសម្រាប់ព្យាបាលហើយក្មេងៗនៅមណ្ឌលកំពុងតែធ្វើចត្តាឡីសាពួកគាត់គឺត្រូវបានត្រូវការអាហារហុកចុកជាចាំបាច់ដើម្បីធ្វើចត្តាឡីសានិងសូមឲ្យបងប្អូនទាំងអស់គ្នាជួយពួកគាត់ផងនៅទីតាំងមណ្ឌលមេឈើនៅក្នុងភូមិលិចវត្តនៃសង្កាត់កំបូលយ៉ាងណាមិញបើយោងទៅតាមគណនី Facebook ឈ្មោះថា Phalla Phon ឯណេះគាត់ក៏បានរៀបរាប់អំពីស្ថានភាពរបស់គាត់ដែលគាត់បានលើកឡើងថាស្ថានភាពរបស់ខ្ញុំនៅព្រឹកនេះគឺមានលក្ខណៈល្អប្រសើរជាងម្សិលមិញនិងថ្ងៃមុនឆ្ងាយណាខ្ញុំអាចក្រោកអង្គុយដោយខ្លួនឯងបានប្រហែល15នាទីនិងធ្វើលំហាត់ប្រាណសួតក៏ដូចជាខ្ញុំអាចដើរបានប្រហែលជា5នាទីបានដើរពីក្រែរបស់ខ្ញុំទៅបាទប៉ុន្តែនៅរៀងហត់បន្តិចវល់មុខបន្តិចនិងរៀងទន់ខ្លួនដដែលដោយមិនអាចបាទធ្វើការសម្របខ្លួនបានព្រមព្រៀងបានទេហើយខ្ញុំនឹងក៏បានធ្វើការថតសួតសាជាថ្មីនៅល្ងាចមិញនេះខ្ញុំគឺមិនទាន់បានដឹងលទ្ធផលនៅឡើយទេតែទោះបីជាយ៉ាងណាខ្ញុំមានអារម្មណ៍ថាខ្ញុំធូរស្រាលខ្លះហើយដែលខ្ញុំអាចលំហាត់ប្រាណបានដើរបានខ្ញុំផនផាឡាសូមថ្លែងអំណរអគុណដល់ក្រុមគ្រូពេទ្យវ័យក្មេងជួមមកនៃក្រសួងសុខាភិបាលដែលកំពុងតែទទួលបន្ទុកសង្គ្រោះបន្ទាន់នៅ ICU ដែលលំបាកបំផុតចំពោះអ្នកជំងឺរាប់រយនាក់ដែលកំពុងតែដង្ហើហៅឲ្យជួយនិងដាក់សរ៉ូមក៏ដូចជាដាក់នៅខ្យល់អុកស៊ីហ្សែនឡើងរណេញរណោងនៅដឺព្រីមៀសែនសុកជាប់ក្បែរអ៊ីអន2ថ្ងៃព្រឹកទី2ខែកក្កដាឆ្នាំ2021លោកផុនផល្លាគឺនៅពេលនេះផងដែរធ្វើឲ្យមហាជននឹងកាន់តែរំជួលចិត្តចំពោះលោកយ៉ាងខ្លាំងបន្ទាប់ពីឃើញស្ថានភាពលោកត្រូវបានជំងឺរួមរឹតទាំងគួរឲ្យអាណិតអាសូរជាទីបំផុតនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងតាមបាយទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like